អលឡូសរ៉េនេនកញ្ញាប្រសាសសម្ដេចក្រឡាហមសុកខេងភូមិឃុំមានសវត្ថិភាពទៅណាអស់ហើយដោយឡែកក្នុងសង្កាត់ទន្លេបាសាក់កំពុងបើកបនលបែងស៊ីសងទូអនឡាញដំណើរការឡើងវិញហើយសូមលោកអភិបាលខណ្ឌចំការមុនពីនិតផងទៀនកម្មវិធីនេះឧបត្ថម្ភដោយ ប្រវិដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុថ្មីទៀតប្រភពបានឲ្យដឹងថាទីតាំងលបែងនេះស្ថិតក្រោមកណ្ដាប់ដៃលោកចៅសង្កាត់លោកមេប៉ុសនិងលោកអធិការខណ្ឌបើកលេងមកសប្បាយបើតាមការអង្កេតរបស់ទូតអនឡាញធានអឹមនិងប្រភពច្បាប់ការប្រហែលជាគេបានរត់ការសមត្ថកិច្ចក្នុងសង្កាត់ខណ្ឌបានអស់ហើយបានជាគេបើកលេងពេញទំហឹងបែបនេះប្រភពដដែលបានបន្តទៀតថាតាំងពីលបែងកើតមានមកពួកគាត់តែងតែមានការព្រួយបារម្ភភ
ấy miễn hàng Henley cắt để dường khi ông có miễn tựu cắt áo thống nâng ai sân thàn cực bộ phết xâm rập cồng hôn phóng đại ở xa dự thàn không xa nịa mịa tu rửa sạp tùm nịa tùm nọ xôn cao sắp ra mùi, hốc sắp ra mùi, chật sắp ra mùi, bầm bầy bát bầm bầy xôn cao sắp ra mùi, hốc sắp ra mùi, chật sắp ra mùi, bầm bầy bát bầm bầy.